ព្រឹងសម្បល់គ្រប់គ្នាពេលដឹកសពកូនស្រីដែលធ្វើស្លាប់នៅមន្ទីរពេទ្យទៅធ្វើបុណ្យពេលបើក្រណាត់មើលមុខកូនជាលើកចុងក្រោយស្រាប់តែផ្អើលរត់ពេញរោងបុណ្យនេះជារឿងដ៏ចម្លែកមួយទៀតហើយដែលបានកើតឡើងនៅក្នុងប្រទេសថៃក្រោយពេលដែលក្មេងស្រីម្នាក់ដែលបាត់បង់ជីវិតនៅក្នុងមន្ទីរពេទ្យហើយត្រូវបានឪពុកម្ដាយសាច់ញាតិជិតឆ្ងាយដឹកសពយកទៅធ្វើបុណ្យស្រាប់តែឪពុកម្ដាយយកសពបើក្រណាត់មើលមុខកូនជាលើកចុងក្រោយស្រាប់តែផ្អើលពេញរោងបុណ្យហេតុការណ៍នេះបានកើតឡើងក្នុងតំបន់ខោកសាក់អាតស្រុកណងបូរៈវេខេត្តឆៃភូមិតាមសម្ដីឪពុកម្ដាយបានឲ្យដឹងថាកូនស្រីរបស់ពួកគាត់មានអាយុ10ឆ្នាំបានផុតដង្ហើមនៅក្នុងមន្ទីរពេទ្យឆៃភូមិកាលពីថ្ងៃទី16ខែវិច្ឆិកាកន្លងទៅនេះក្រោយពីមានជំងឺឈឺរ៉ាំរ៉ៃជាយូរឆ្នាំមកហើយដោយសារតែនឹករលឹកកូនស្រីពេកគាត់ក៏បានសម្រេចចិត្តបើកមើលមុខកូនស្រីជាលើកចុងក្រោយស្រាប់តែកូនស្រីរបស់គាត់បានដកដង្ហើមហើយបើកភ្នែកធំធំមើលមកពួកគាត់ពេលនោះហើយបានធ្វើឲ្យអ្នកស្រុកនិងបងប្អូនភ័យរត់ព្រៀតតម្រង់តែគ្រប់គ្នាដឹងថានាងរស់ឡើងវិញម្នាក់ម្នាក់ត្រេកអរសប្បាយចិត្តយ៉ាងខ្លាំងដើម្បីទទួលបានព័ត៌មានថ្មីថ្មីសូមលោកអ្នកជួយចុច like ចុច subscribe ចុចដល់រូបបណ្ដឹងរួចយកពាក្យថា all សូម